បាទជម្រាបសួរបងប្អូនអរគ្នាជួបគ្នាសាជាថ្មីបាទក្នុងវីដេអូនេះបងប្អូនសិក្សាអំពីឋានៈពាក្យនៅក្នុងភាសាអង់គ្លេសមួយគឺ nouns បាទ noun យើងប្រែថាជានាមបងប្អូន nouns ចំណុចក្នុងភាសាអង់គ្លេសគឺបងប្អូនត្រូវចេះពី part ហៅថា part of speech ហ្នឹងគឺឋានៈនៃពាក្យនៅក្នុងហ្នឹងមាន8មាន noun adjective adverb preposition interjection conjunction បាទទាំង8ហ្នឹងគឺមានសារៈសំខាន់មួយទៀតគឺ pronoun បាទអញ្ចឹងបងប្អូនត្រូវចេះបាទត្រូវចេះអញ្ចឹងមេរៀននេះសំខាន់ណាស់បងប្អូនអញ្ចឹងត្រូវតាមដានពីដើមរហូតដល់ចប់បាទដល់ឡាយក្នុងវីដេអូនេះខ្ញុំលើកឡើងបង្ហាញបងប្អូនអំពី common nouns បាទ common noun ហ្នឹងយើងហៅថានាមសាធារបាទ common noun ឬក៏ថានាមសាធារបាទនាមសាធារសាធារណៈនាមបាទ common nouns ពាក្យថាសាធារបងប្អូនដឹងទេគឺយើងណានៗក៏អាចហៅបានដែរបាទអាចប្រើបានដូចគ្នាបាទជាសាធារណៈ common nouns បាទអញ្ចឹងនៅក្នុង noun ហ្នឹងបែងចែកទៅជាប្រភេទ noun ច្រើនតែនៅក្នុងវីដេអូនេះបងប្អូនសិក្សាពី common noun មួយទៀតបាទអញ្ចឹងតើអ្វីទៅជា common noun បងប្អូនមើល nouns are divided into common nouns and proper nouns បាទជានាមត្រូវបានបែងចែកចេញទៅជានាមសាធារណៈឬក៏សាធារណៈនាមនាមសាធារឬក៏នាមសាធារណៈជាស្រ័យបាទ common noun និង proper nouns proper noun ហ្នឹងគេថានាមអសាធារបាទនាមដែលមិនមែនជាប្រើជាសាធារណៈ common nouns are words for people animal places or things ជានាម common noun ហ្នឹងគឺជាពាក្យប្រើសម្រាប់មនុស្សសត្វទីកន្លែងឬក៏វត្ថុផ្សេងៗបាទ these are word for peoples ពាក្យទាំងនេះគឺប្រើសម្រាប់មនុស្ស they are common nouns បាទអញ្ចឹងពាក្យខាងក្រោមបងប្អូនមើលនេះគឺជា artist បាទទី1 artist artist ហ្នឹងគឺវិចិត្រករចិត្តកអ្នកគូរូបបាទគូកំនូបាទ artist អញ្ចឹង artist ជាចាត់ចូលជា noun ឋានៈពាក្យជា noun ហើយ noun ហ្នឹងគឺជាប្រភេទ noun common noun ដែលហៅថានាមសាធារសាធារ clone clone នេះតួហៅថាអ្នកកំ plock កំ plai ណាបាទ clone acrobat បាទ acrobatរបាត់នេះគឺអ្នកលេងសៀកបាទរហ័សសកម្មបាទ astronaut បាទ astronaut នេះគឺជាអ្នកអវកាសបាទអញ្ចឹងទាំងអស់ហ្នឹងឋានៈពាក្យវាពាក្យទាំងអស់ហ្នឹងឋានៈពាក្យវាជា noun ជានាមបាទហៅថា common noun អញ្ចឹងបងប្អូនអាចសិក្សាពាក្យជាច្រើនទៀតដូចជាមានដូចជា actor តួសម្ដែងand មាមីងឬក៏អ៊ុំស្រី baby ក្មួយអស់សំទោស baby ទីរក baker អ្នកដុតនំ cook បាទចុងភៅ dentist ពេទ្យថ្មិញ doctor វេជ្ជបណ្ឌិតវេជ្ជបណ្ឌិត sorry giant យក lawyer matey charge ចៅក្រម man បុរស nurseclean up ថាយកា police officer មន្ត្រី police singer អ្នកចម្រៀង soldier ទាហាន teacher គ្រូបង្រៀនបាទទាំងអស់ហ្នឹងគឺសុទ្ធតែជានាមសាធារណៈបាទ another word for astronaut is spaceman or spacewoman ចឹងតែនេះក៏ជានាមសាធារណៈដែរបាទ okay អញ្ចឹងបងប្អូនអាចមើលបន្តទៀតបាទនេះគឺជាពាក្យដែលយើងប្រើសម្រាប់សត្វបាទអញ្ច
ឈ្មោះសត្វដូចជា eagle គឺសត្វអន្ទ្រី sepra សេះបង្កង deer នេះប្រើ bird បក្សី crocodile សត្វក្រពើ bear ខ្លាឃ្មុំបាទមានច្រើនទៀតដូចជា cat cow dog dolphin duck fish goat goose hens horse mouse parrot shark whale សត្វតាជានាមសាធារណៈហៅថា common nouns ហើយនេះគឺសម្រាប់ហៅទីកន្លែងដូចជា beach គឺឆ្នេរសមុទ្របាទមានអីទៀត park បាទ park នេះគឺឧទ្យានឬក៏សួនសាធារណៈ library បណ្ណាល័យ shop បាទហាង shop ហើយមានពាក្យច្រើនទៀតដូចជា airport cave បាទ airport ចំណត sorry airport គឺនេះ airport ចង់ play ភាគអប airport គឺអាកាសយានដ្ឋានបាទអាកាសយានដ្ឋាន cave នេះគឺរូងភ្នំឯង cave church វិហារបាទ farm កសិដ្ឋាន hill ភ្នំ hospital មន្ទីរពេទ្យ hotel សណ្ឋាគារ house ផ្ទះ island កោះ mallផ្សារ market ផ្សារ mountain ភ្នំ playground កន្លែងក្មេងលេង restaurant ភោជនីយដ្ឋាន school សាលារៀន seesaw មាត់សមុទ្របាទ stadium ពហុកីឡាដ្ឋាន supermarket ផ្សារទំនើប temple នេះគឺប្រាសាទ zooគឺសួនសត្វបាទអញ្ចឹងទាំងអស់នេះគឺសុទ្ធតែជានាមឯងបាទនាមដែលហៅថា common នេះ common nouns អញ្ចឹងនោះមានមួយទៀតគឺពាក្យដែលយើងសម្រាប់ហៅវត្ថុផ្សេងផ្សេងបាទមានដូចជា basket drum bat basket នេះគឺកន្ត្រក batក្រែ drum score ហើយមាន cake nom blanket ភួយបាទហើយនៅមានពាក្យជាច្រើនទៀតដូចជា bag បាទ bag នេះកាតាប box នេះប្រអប់ bread នំប៉័ងបាទ canកំប៉ុង chair នេះកៅអីកូតបាទ cup desk door eggs kites ladders lamp picture radio television train truck watch window បាទសត្វតែជីវវត្ថុហើយអញ្ចឹងហើយតែជីវវត្ថុទីកន្លែងហើយនឹងជាមនុស្សគឺយើងហៅថា noun ជាឋានៈពាក្យវាជា noun ហើយជាប្រភេទ common noun បាទចឹងនេះយើងមានលំហាត់ដែរបងប្អូនអាចយកទៅធ្វើ underline the common noun in this sentence បាទខ្ញុំធ្វើឲ្យមួយជាឧទាហរណ៍ទេ there's a little bird in the garden បាទអញ្ចឹងបងប្អូនក្នុងរបស់មួយហ្នឹងតើយើងមានcommon noun ប្រមាណបាទចឹងខ្ញុំរកឃើញមាន2គឺទី1 bird បាទសត្វបក្សីហើយមួយទៀតគឺ garden ចឹងមាន2នឹងដែលជា common noun ចឹងបងប្អូនអាចស្វែងរក common noun នៅក្នុងរបស់ចំនួន10នេះបន្ថែមទៀតដោយខ្លួនឯងបាទចឹងសម្រាប់មេរៀនតកតងនឹង common noun គឺខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណេះបាទមុននឹងបញ្ចប់ខ្ញុំសូមលើកមកបន្តិចទៀតដើម្បីឲ្យបងប្អូនជ្រាបជាការសង្ខេប
chúng dùng common noun chỉ bộ phê noun mũi đây mà dùng prai tha niêm sa thiền nặng mà đây dùng prai sản phẩm hào menu và menu chỉ bị xe nó cứ tệ tôn là càng nghe mà càng nghe càng nghe rồi bảo menu miền A miền Kru Brien miền Kru Pet miền A nữa và teacher doctor dentist cook chỉ tràn tiền nữa cứ à ta càng nghe sản phẩm được thuê hay dùng miền chỉ bộ phê sát và sát tổng ngọt nâng và sát đây chỉ common noun này hay có chỉ tì cả lại em xin có chỉ common noun đấy và hay vật thổ xin này dùng pra này dùng miền nâng có chỉ common noun đấy và trong nó không video bằng top khi mình lựa copy proper noun để chia đại là tha vì chia đại cụ khí bên đây vì môi niệm xa thiệp môi niệm xa thiệp proper noun trong không video bằng top bonus sách sang pi proper noun xem là bên này em xong bên trong video thông bình.